សេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសសម្រាប់ថ្ងៃទី20ខែឧសភាឆ្នាំ2024សម្ពាធទាបក្របដណ្ដប់លើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែឧសភាឆ្នាំ2024 1. តំបន់វាទំនាបសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងពោធិ៍សាត់កំពង់ចាមត្បូងឃ្មុំកំពង់ឆ្នាំងកំពង់ធំស្វាយរៀងព្រៃវែងកណ្ដាលនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 25% 2. តំបន់កំពង់រាបសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់មកពីទិសបស្ចិមនិងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីខេត្តឧត្តរមានជ័យព្រះវិហារកំពង់ស្ពឺក្រចេះស្ទឹងត្រែងបៃលិនរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% 3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15%រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 និងកម្ពស់មធ្យមអតិបរមា 1.50 អាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល។